បាទសូមជម្រាបសួរបងប្អូនទាំងអស់បាទថ្ងៃនេះយកឃ្មុំមកដាក់បាទឃ្មុំទាំងអស់ដែលបងប្អូនមើលឃើញនេះមិនមែនជាឃ្មុំរបស់ខ្ញុំទេបាទមិនមែនទាំងអស់ទេណាចង់និយាយថាអញ្ចឹងឃ្មុំខ្ញុំនិយាយរួមទៅអាដើមប្រហែលដូចជា10ធុងជាងនេះបាទអាហ្នឹងឃ្មុំរបស់ខ្ញុំបាទខ្ញុំយកមកដាក់ជាមួយគេបាទសុំគេដាក់ជាមួយអញ្ចឹងណាព្រោះជាការគេរបស់គេបាទហើយបងប្អូនមើលបាទនេះសតតែជាកើហើយបាទនោះកើធំធំល្អណាស់បាទក្នុងមួយដើមបាទនេះដែលឃើញនេះប្រហែលជា2អោបកន្លះបាទកើដែលដើមឃើញដើមធំធំសតតែ2អោបឯនោះបាទធំធំណាស់បាទនេះកើបាទហើយមើលនោះបាទសតតែចាកើនោះបងបងប្អូនបាទបាទចាកើឲ្យច្រើនណាស់បាទច្រើនហិកតាបាទមិនមែនតែ4 5ហិកតាទេបាទ100ហិកតាកើច្រើនមែនតើបងប្អូននោះបាទតែកើនោះបាទនោះបាទបងប្អូនមើលផ្កាណាបាទបងប្អូនឃើញអត់មានស្លឹកហ្នឹងអាហ្នឹងមានន័យថាវាជ្រុះស្លឹកអស់ហើយហើយឃើញស្រាប់ផ្កានោះបាទផ្កាច្រើនមែនតើច្រើនអាណៃតហ្មងបាទនេះបងប្អូនមើលនេះអានេះវាដើមទៀបអាច zoom បានបាទតើណាណាលើមើលអានោះវិញបាទលើបាទនេះសត្វតផ្កាហ្មងបងប្អូនបាទច្រើនណាបាទដោយសារតែយើងថតកាមេរ៉ាទូរស័ព្ទដៃអញ្ចឹងយើងមើលច្បាស់បាទហើយនេះបើយើងមានត្រន់នេះយើងអាចzoom វាបាទហើយឃើញឃុំហើបាទអានេះពេលរសៀលទេបងប្អូនបាទបើសិនជាពេលព្រឹកវិញបាទវាឃើញឃុំហើបាត់ខ្វាយតែម្ដង